ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់បងប្អូនកូនក្មួយទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បាទខ្ញុំសប្បាយចិត្តណាស់ដែលកូនលក្ខិណាប៉ៃលិនគាត់បានខមមិនថាលោកគ្រូមើលយុគមិញថាឆ្នាំខាលមានលៀបឥឡូវមានលៀបពិតមែនបាទអរគុណណាស់គឺលោកគ្រូពេលដែលទូទាយជូនដល់កូនចៅមានលៀបមានជ័យហើយលោកគ្រូមិនប្រាថ្នាអ្វីទេគឺសប្បាយចិត្តរីករាយបាទកូនពៅដុកទ័រអរគុណកូនភៀបជីវ័នក៏អរគុណកូនស្រីអូនលុនក៏អរគុណបាទកូនសួនដួអចលនៈទ្រព្យបាទលោកគ្រូទាយថាឆ្នាំប្រការមានការងារថ្មីឥឡូវមានមែនបាទអរគុណកូនសួនដួសូមឲ្យកូនសួនដួអចលនៈទ្រព្យមានលៀបមានជ័យកូនប្រាថ្នានៅកិច្ចការអ្វីសូមឲ្យបានសម្រេចដូចនៅអ្វីដែលកូនបំណងប៉ងប្រាថ្នាណាបាទលោកអ្នកនាងកញ្ញាជាទីគោរពខ្ញុំបាននឹងទស្សទាយនៅជោគជតារាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកតែម្ដងណាបាទថាតើជោគជតារាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងឬមួយក៏ចុះឬមួយក៏ខ្ពស់ទាបអីនោះខ្ញុំនឹងជំរាបជូនលោកអ្នកតែម្ដងបាទយើងផ្ដើមរាសីជាដំបូងនៅលើកូនចៅប្រុសស្រីដែលកើតនៅឆ្នាំជូតឆ្នាំជូតរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ907ពណ៌សំណាងគឺពណ៌សបាទឆ្នាំជូតរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតលេខសំណាង907ពណ៌សំណាងគឺពណ៌សលោកអ្នកសូមខមមិនលេខ907ហើយแชร์វីដេអូលោកគ្រូមហាជុំមួយដាក់លេខ907កូនចៅប្រុសស្រីទាំងអស់ណាដែលកើតនៅឆ្នាំជូតសូមខមមិនលេខ907ហើយแชร์វីដេអូលោកគ្រូមហាជុំមួយដាក់លេខ907ជោគជតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះលោកអ្នកនឹងមានលៀបមានជ័យចូលមកនៅវេលាពេលព្រឹកម៉ោងប្រហែលជា9ព្រឹកណាអ្នកកើតឆ្នាំជូតម៉ោង9ព្រឹកនៅថ្ងៃស្អែកនេះនឹងមានលៀបមានជ័យចូលអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ណាចាំទទួលនៅលៀបទទួលនៅជ័យទាំងអស់គ្នាសម្រាប់អ្នកដែលកើតនៅឆ្នាំជូតហើយបើចង់បានលៀបចង់បានជ័យនោះសូមខមមិនលេខ907ហើយក៏ share នៅវីដេអូលេខ907ដូចគ្នា share ឲ្យដាក់លេខ907ណាបាទពណ៌សំណាងគឺពណ៌សណាបងប្អូនណាបាទអញ្ចឹងអ្នកដែលកើតនៅឆ្នាំជូតលេខរបស់លោកអ្នកឡើងខ្ពស់ត្រដែតរាល់កិច្ចការងាររកស៊ីប្រចាំថ្ងៃគឺទទួលបាននៅលទ្ធផលគឺផលល្អគួរជាទីគាប់ចិត្តហើយលោកអ្នកនឹងបានលៀបបានជ័យនៅកំឡុងពេលម៉ោង9ព្រឹកការងារលក់ដូររកស៊ីចំនួនជួញដូរការធ្វើអាជីវកម្មផ្សេងៗរបស់អស់លោកអ្នកគឺទទួលបានជោគជ័យការចរចាកិច្ចការងារឬមួយក៏អាជីវកម្មថ្មីក៏ទទួលបានលទ្ធផលគួរជាទីផ្លែផ្កាសម្រាប់អស់លោកអ្នកផងដែរលោកអ្នកដែលកើតនៅឆ្នាំជូតនៅថ្ងៃស្អែកនេះលោកអ្នកនឹងលក់ដូរដាច់លោកអ្នកនឹងនិយាយកិច្ចការងារទៅកាន់អ្នកដទៃប្រកបទៅដោយភាពជឿជាក់និងទំនុកចិត្តអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតនៅថ្ងៃស្អែកនេះសូមលោកអ្នកដឹកសង្ឃឹមញញឹមទុកដើម្បីទទួលយកនៅលៀបដើម្បីទទួលយកមកនៅជ័យសម្រាប់អស់លោកអ្នកទាំងអស់គ្នាចំណែកឯកិច្ចការងារប្រចាំថ្ងៃដូចជាការធ្វើដំណើរទៅទីជិតទីឆ្ងាយទៀតសោកនោះលោកអ្នកដែលកើតឆ្នាំជូតគឺមានសុខសុវត្ថិភាពទាំងទៅទាំងមកហើយដំណើររបស់អស់លោកអ្នកដែលអញ្ជើញទៅកាន់ទីជិតទីឆ្ងាយនោះក៏ជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនសុខសុវត្ថិភាពទាំងទៅទាំងមកហើយដំណើររបស់អស់លោកអ្នកនោះមិនត្រឹមតែសុខសុវត្ថិភាពដើរលេងកំសាន្តហើយដំណើរនោះក៏នឹងទទួលបាននៅមហាលាភដំណើរនោះក៏នឹងទទួលបាននៅមហាជ័យហេងហេងនៅក្នុងដួងជីវិតដួងចិត្តារាសីរបស់អស់លោកអ្នកផងដែរបាននិយាយអំពីអ្នកកើតឆ្នាំជូត
អំពីសុខភាពឯណោះវិញគឺសុខភាពរបស់អស់លោកអ្នកគឺមានភាពល្អប្រសើរមិនឈឺមិនគ្រុនទេបើសិនជាលោកអ្នកឈឺតិចតួចល្មមអាចជាសះស្បើយបានកម្លាំងរបស់លោកអ្នកនឹងរឹងមាំនឹងប្រកបកិច្ចការងារប្រកបការងារចិញ្ចឹមជីវិតដោយប្រការណាមួយនោះក៏នឹងទទួលបានជោគជ័យដោយមិនមានការឈឺគ្រុនឬមួយក៏ក្តៅរងាអីនោះទេចំណែកឯបញ្ហាស្នេហារបស់អស់លោកអ្នកដែលកើតនៅឆ្នាំជូតទៀតសោតលោកអ្នករមែងតែមានភាពផ្អែមល្ហែមស្រឡាញ់គ្នាល្អកល្អឿនជាមួយគ្នាយល់ចិត្តគ្នាអ្នកដែលឈ្លោះគ្នាក៏ត្រូវរើគ្នាវិញអ្នកដែលមិនទាន់មានគូក៏ដល់គូផងដែរអ្នកដែលមិនទាន់មានស្នេហាក៏អាចមានស្នេហាផងដែរអ្នកដែលសុំស្នេហ៍គេយូរគេមិនទាន់ឆ្លើយថ្ងៃស្អែកនេះគេក៏នឹងឆ្លើយប្រាប់ថាអ្វីដែលបងបានដាក់សំណើមកកាន់អូននោះអូនក៏ស្រឡាញ់បងដែរវាគឺជាថ្ងៃអភិនិហាវាគឺជាថ្ងៃមួយដែលសំខាន់សម្រាប់ជីវិតអស់លោកអ្នកកូនចៅដែលកើតឆ្នាំជូតលោកគ្រូសូមជូនពរឲ្យអស់លោកអ្នកជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រកបកិច្ចការងារអ្វីសូមឲ្យបានសម្រេចដោយសេចក្តីបំណងពងប្រាថ្នាចាប់ពីពេលនេះតរៀងទៅលោកអ្នកកើតឆ្នាំជូតពណ៌សំណាងពណ៌សលេខសំណាងលេខ907អញ្ចឹងលោកអ្នកប្រុសស្រីខមមិនលេខ907ដើម្បីយកសំណាងខមមិនលេខ907ដើម្បីយកហេងសៀបវីដេអូរបស់លោកគ្រូមហាជុំដាក់លេខ907ទៀតសោកនោះលោកអ្នកនឹងមានលៀបមានជ័យលោកអ្នកនឹងប្រាថ្នាលើកិច្ចការអីបានសំប្រកបដោយអ្វីដែលលោកអ្នកពងប្រាថ្នាអញ្ចឹងខ្ញុំបាទសូមបិទបញ្ចប់បាទលេខជោគជតារាសីសម្រាប់កូនចៅកើតឆ្នាំជូតត្រឹមតែប៉ុណ្ណឹងរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺពិតជាល្អมันធ្វើឲ្យអស់លោកអ្នកមានការខកបំណងនោះទេបន្តបន្តភ្ជាប់សក្តិមកទៀតខ្ញុំបាទនឹងមើលនៅជោគជតារាសីសម្រាប់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំឆ្លូវឯណោះវិញម្ដងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមិត្តស្យុំបាទលោកអ្នកដែលកើតឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកមិត្តស្យុំណានៅថ្ងៃស្អែកបាទអញ្ចឹងដើម្បីបានរាសីមិត្តស្យុំឲ្យលេខសំណាងគឺលេខ689ពណ៌សំណាងគឺពណ៌ទឹកបិចលេខសំណាងលេខ689ពណ៌សំណាងពណ៌ទឹកបិចណាលេខសំណាងលេខ689ពណ៌សំណាងគឺពណ៌ទឹកបិចរាសីរបស់លោកអ្នកគឺមិត្តស្យុំអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខសំណាងគឺលេខ689ហើយ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ689ជោគជតារាសីរបស់អស់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺមិត្តស្យុំកូនចៅប្រុសស្រីទាំងអស់នៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីការងារធ្វើការជាមន្ត្រីរាជការជាបុគ្គលិកឯកជនឬមួយក៏ការងារអ្វីដែលលោកអ្នកកំពុងតែធ្វើគឺប្រព្រឹត្តទៅធម្មតាគឺមិនមានលៀបមិនមានជ័យចូលមកទេក៏ប៉ុន្តែការងារប្រកបទៅដោយរលូនលក់ដូរដាច់ធម្មតាហើយអ្វីដែលជាកិច្ចការប្រចាំថ្ងៃគឺដំណើរប្រព្រឹត្តទៅដោយរលូនមិនមានអ្វីជាឧបសគ្គទេចំពោះបញ្ហាការធ្វើដំណើរកំសាន្តទៅកាន់ទីជិតទីឆ្ងាយរបស់អស់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមានសុខសวัสดิភាពទាំងទៅទាំងមកมันមានអ្វីដែលជាបញ្ហាឧបសគ្គធ្វើឲ្យរាំងស្ទះដល់ការដើរកំសាន្តរបស់អស់លោកអ្នកនោះទេអ្វីដែលសំខាន់មួយទៀតបញ្ហាសុខភាពអ្នកកើតឆ្នាំឆ្លូវគឺជាបញ្ហាមួយដែលលោកអ្នកគួរតែប្រួយបារម្ភបន្តិចពីព្រោះថាលេខឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះលោកអ្នកនឹងមានជំងឺឈឺប្រចាំកាយដូច្នេះខ្ញុំសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំឆ្លូវប្រយ័ត្នប្រយែងនៅសុខភាពរបស់អស់លោកអ្នកបន្តិចទៅបើមិនមានការប្រយ័ត្នប្រយែងនោះទេលោកអ្នកអាចនឹងធ្លាក់ខ្លួនឈឺជាក់ជាមិនខានអញ្ចឹងបើសិនជាយើងមើលទៅមិនស្រួលខ្លួនហើយមើលទៅពិបាកហើយ
យើងអាចប្រញាប់ទៅកាន់មន្ទីរពេទ្យដើម្បីទិញថ្នាំញ៉ាំឬមួយក៏កកខ្យល់ឬមួយក៏ញ៉ាំទឹកក្តៅឬមួយក៏យើងធេកខែថែរក្សាខ្លួនយើងឲ្យបានច្រើនបន្តិចណាសម្រាប់អ្នកដែលកើតឆ្នាំឆ្លូវការសេចក្តីស្នេហាវិញសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវគឺមិនមានបញ្ហាអីដែលជាការរកម្មរកុសឬមួយក៏ឈួតទាស់តែគ្នាទេគឺយើងស្រឡាញ់គ្នាជារៀងដរាបជារៀងរហូតណាយល់ចិត្តគ្នាស្រឡាញ់គ្នាផ្អែមល្ហែមជាមួយគ្នាបើទោះបីជាពេលខ្លះយើងមានការលើសលួសពាក្យសម្ដីណាមួយដែលមិនសមរម្យក៏យើងនៅតែស្រឡាញ់គ្នានៅតែផ្អែមល្ហែមជាមួយគ្នាផងដែរអញ្ចឹងអ្នកដែលឆ្លោះគ្នាក៏អាចត្រូវគ្នាវិញអ្នកដែលស្រឡាញ់គ្នាកាន់តែស្រឡាញ់រឹតទ្វេសម្រាប់កូនចៅដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងត្រឡប់មកវិញកូនចៅដែលកើតនៅឆ្នាំឆ្លូវលេខសំណាងរបស់អស់លោកអ្នកគឺលេខ689អញ្ចឹងលេខសំណាង689រាសីរបស់អស់លោកអ្នកមិត្តជុំពណ៌សំណាងគឺពណ៌ទឹកបិចគឺអ្វីអ្វីគ្រប់យ៉ាងគឺធ្វើឲ្យយើងមានលាភមានជ័យហើយនឹងបានសម្រេចដោយក្តីបំងបងប្រាថ្នាខមមិនលេខ689ស្អាវីដេអូលោកគ្រូមហាជុំមួយដាក់លេខ689 C Night Valent គាត់បានខមមិនជាភាសាអង់គ្លេសថា Hi Teacher Me so lucky on time your life yes Master wish you success all time បាទអរគុណកូនចៅណាបាទឥឡូវនេះខ្ញុំបន្តទៅទៀតឆ្នាំឆ្លូវបានកន្លងផុតចូលដល់ឆ្នាំខាលកូនសុខសុផល6018 Thank you លោកគ្រូ love you teacher I love you too all my student and my best student that now watching my live today I wish you successful and congrats all time that you have everything that you want okay yes ឥឡូវនេះខ្ញុំបន្តទៀតឆ្នាំជូតឆ្នាំឆ្លូវបានបញ្ចប់ហើយនៅឡើយតែឆ្នាំខាលរាសីឆ្នាំខាលនៅថ្ងៃស្អែកនេះតើឡើងឬមួយក៏ចុះទៅបងប្អូនខ្ញុំនឹងជម្រាបជូនបន្តទៀតណាបាទឆ្នាំខាលសូមឲ្យអបអរសាទរផងលេខរបស់លោកអ្នកគឺមិនចុះនោះទេគឺលេខមត្យមអញ្ចឹងឆ្នាំខាលរាសីរបស់លោកអ្នកមត្យមលេខសំណាងគឺលេខ719ពណ៌សំណាងគឺពណ៌ផ្ទៃមេឃកូនចៅប្រុសស្រីដែលកើតឆ្នាំខាលលេខសំណាងគឺលេខ719ពណ៌សំណាងគឺពណ៌ផ្ទៃមេឃឆ្នាំខាលលេខសំណាង719ពណ៌សំណាងគឺពណ៌ផ្ទៃមេឃកូនចៅប្រុសស្រីដែលកើតនៅឆ្នាំខាលនៅថ្ងៃស្អែកនេះលោកអ្នកប្រកបកិច្ចការងារអ្វីអ្វីគ្រប់យ៉ាងគឺប្រព្រឹត្តទៅដំណើរទៅបានដោយធម្មតាមិនមានឧបសគ្គឬមួយមិនមានការណាមួយដែលមករាំងស្ទះនៅក្នុងជីវិតរបស់អស់លោកអ្នកឬមួយក៏កិច្ចការងារប្រចាំថ្ងៃអស់លោកអ្នកទេគឺប្រព្រឹត្តទៅដោយរលូនទាំងការងារលក់ដូររកស៊ីការរកទទួលទានការធ្វើការក៏ដូចជាអ្នកដែលមានការងារផ្សេងផ្សេងនៅក្នុងដៃនោះគឺប្រព្រឹត្តទៅដោយរលូនប្រព្រឹត្តទៅដោយភាពល្អប្រសើរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលនោះគឺมันជាអ្វីទេឆាប់ខមមិនលេខសំណាងរបស់លោកអ្នកទៅគឺលេខ719អញ្ចឹងការងារលក់ដូររកស៊ីការងារប្រចាំថ្ងៃមុខរបរចិញ្ចឹមជីវិតគឺបានដំណើរទៅដោយរលូនដោយប្រពៃលោកអ្នកប្រុសស្រីខមមិន719แชร์នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ719ដើម្បីឲ្យជោគជតារាសីរបស់លោកអ្នកកាន់តែខ្ពស់ហើយពណ៌សំណាងគឺពណ៌ទឹកពណ៌សំណាងគឺពណ៌ផ្ទៃមេឃកូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំខាល
នៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃមុខរបរប្រចាំថ្ងៃអ្វីអ្វីគ្រប់យ៉ាងប្រចាំថ្ងៃគឺប្រព្រឹត្តទៅដោយរលូនមានជោគមានលាភមានជ័យរកស៊ីកិច្ចការអ្វីក៏ចេះតែត្រូវចេះតែកកបលក់ដូរបានផលចំណេញប៉ុន្តែបើយើងនិយាយអំពីការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់បងប្អូនកូនក្មួយឯណោះវិញក៏មិនមានរឿងអីដែលជាឧបសគ្គហើយក៏មិនមានរឿងអីដែលជាភាពមិនប្រក្រតីឬក៏អសកម្មណាមួយដែលរាំងស្ទះនៅការងាររបស់យើងនោះទេគឺយើងអាចធ្វើដំណើរបានទៅដោយរលូនធ្វើដំណើរបានទៅដោយសុវត្ថិភាពទាំងទៅទាំងមកណាបាទហើយយើងបន្តទៀតរឿងរាយសុខភាពវិញអ្នកកើតឆ្នាំខាលនៅថ្ងៃស្អែកនេះហាក់មានសំណាងគឺសុខភាពរបស់យើងគឺល្អអត់មានអីដែលជាការព្រួយបារម្ភឈឺក្រុនក្តៅល្ងាញាក់ញ័រអីទេគឺសុខភាពល្អរឿងរ៉ាវស្នេហាក៏កាន់តែប្របីកូនចៅប្រុសស្រីគឺប្រាថ្នាកិច្ចការអីបានសម្រេចដូចក្តីបំណងផងប្រាថ្នាផ្អែមល្ហែមចេះយល់ចិត្តគ្នាចេះថ្នាក់ថ្នមគ្នាចេះលួងលោមគ្នាធ្វើឲ្យបងប្អូនកូនក្មួយទាំងអស់កាន់តែមានលាភកាន់តែមានជ័យកាន់តែមានសុភមង្គលរស់ស៊ីមានបានកើតកាលវិលគុំតិចតិចជុំដូចទឹកអប់បំពុងខ្ចីបើកូនចៅប្រុសស្រីលោកប្រាថ្នាកិច្ចការអីនោះសូមឲ្យបានសម្រេចដូចសេចក្តីបំណងផងប្រាថ្នាចាប់ពីពេលនេះតរៀងទៅអញ្ចឹងអ្វីដែលសំខាន់មួយទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលគឺជាការប្រយ័ត្នចុងក្រោយនោះគឺលោកគ្រូចង់ជំរាបជូនថាលោកអ្នកអាចនឹងបាត់របស់អ្នកកើតឆ្នាំខាលថ្ងៃស្អែកនេះបើមិនប្រយ័ត្នទេអាចនឹងបាត់របស់ណាលោកអ្នកដែលកើតឆ្នាំខាលនៅថ្ងៃស្អែកនេះបើមិនមានការប្រយ័ត្នប្រយែងទេនោះលោកអ្នកនឹងមានការបាត់របស់ហើយអញ្ចឹងសូមឲ្យប្រយ័ត្នប្រយែងរបស់ជាប់ខ្លួនដូចជាទូរស័ព្ទលុយកាក់មានប្រាក់នឹងគ្រឿងអលង្ការផ្សេងផ្សេងខ្ញុំសូមឲ្យបងប្អូនកូនក្មួយទាំងអស់មានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាការពៀប្រសាជាងព្យាបាលឲ្យគ្រូមហាជុំទូទាយឲ្យលោកអ្នកនេះមិនមែនដាក់បណ្ដាសាឬមួយក៏ទាយដំណើរថាលោកអ្នកត្រូវតែបាត់លុយនោះទេប៉ុន្តែបើលោកគ្រូទាយថាលោកអ្នកត្រូវបាត់ហើយលោកអ្នកប្រយ័ត្នប្រយែងថែរក្សាការពៀប្រយុងប្រយ័ត្នប្រយ័ត្នប្រយែងទៅប្រយ័ត្នប្រយុងគេហៅថាប្រយ័ត្នប្រយែងប្រយែងឲ្យស្បាត់ប្រយ័ត្នឲ្យស្បែងណាពាក្យខ្មែរគេអញ្ចឹងណាកូនចៅដែលធ្លាប់រៀនភាសាខ្មែរគេបំបែកពាក្យផ្នត់ចែកផ្នត់ដើមហ្នឹងអាហ្នឹងបងប្អូនដឹងហើយបាទប្រយ័ត្នប្រយែងមកពីពាក្យប្រយែងខ្លួនអាប់ប្រយ័ត្នខ្លួនឯងណាប្រយ័ត្នប្រយែងប្រយែងខ្លួនអាប់ប្រយ័ត្នខ្លួនឯងណាបាទអ្នកដែលកើតនៅឆ្នាំខាលគឺអ្វីអ្វីគ្រប់យ៉ាងគឺប្រព្រឹត្តទៅដោយល្អប៉ុន្តែហាមតែម្យ៉ាងទេគឺប្រយ័ត្នតិចទៅប្រយ័ត្នបាត់របស់ណារបស់តូចក៏ដោយរបស់ធំក៏ដោយឲ្យតែជារបស់យើងបើបាត់ទៅយើងស្ដាយណាបងប្អូនណាបាទអញ្ចឹងខ្ញុំសូមឲ្យបងប្អូនកូនក្មួយដែលកើតនៅឆ្នាំខាលសូមខមមិនលេខសំណាង719ស៊ែរនៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ719ហើយពណ៌សំណាងរបស់អស់លោកអ្នកគឺពណ៌ផ្ទៃមេឃនោះលោកអ្នកនឹងមានលាភមានជ័យលោកអ្នកប្រាថ្នានៅកិច្ចការអីសូមឲ្យបានសម្រេចដូចក្តីបំណងផងប្រាថ្នាបន្ទាប់មកទៀតកូនចៅដែលកើតនៅឆ្នាំថោះឯណោះវិញបាទលោកអ្នកដែលកើតឆ្នាំថោះក៏មិនខុសពីឆ្នាំខាលដែរលោកអ្នកដេកសង្ឃឹមញញឹមទុកឲ្យសប្បាយរីករាយគឺឆ្នាំថោះរាសីរបស់លោកអ្នកគឺមធ្យមលេខសំណាងគឺលេខ499ឆ្នាំថោះរាសីរបស់អស់លោកអ្នកគឺមធ្យមលេខសំណាងលេខ499ពណ៌សំណាងពណ៌ការ៉ុតឆ្នាំថោះលេខសំណាង499ពណ៌សំណាងគឺពណ៌ការ៉ុតរាសីរបស់អស់លោកអ្នកគឺមធ្យមលោកអ្នកប្រុសស្រីជាទីស្រឡាញ់ជាទីស្នេហាដ៏ជ្រាលជ្រៅរបស់លោកគ្រូមហាជុំលោកគ្រូមហាជុំចង់ជម្រាបជូនកូនចៅទាំងអស់ឲ្យបានជ្រាបច្បាស់ថាលោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះ
ដួងចិត្តារាសីរបស់លោកអ្នកឡើងដល់ចំណុចកណ្ដាលអញ្ចឹងការលក់ដូរការរកស៊ីការធ្វើកិច្ចការងារប្រចាំថ្ងៃរបស់អស់លោកអ្នកគឺប្រព្រឹត្តទៅដោយធម្មតាมันមានលៀបមានចេះអីចូលទេហើយក៏มันមានការខាតហើយក៏มันមានការសុយសុនអ្វីដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំខោះគឺអ្វីគ្រប់យ៉ាងប្រព្រឹត្តទៅដោយរលូនទាំងការលក់ដូររកស៊ីការចរចាទំនិញលក់ទិញលក់ចេញទិញចូលឬមួយក៏ការងារផ្សេងផ្សេងគឺប្រព្រឹត្តទៅដោយរលូនដោយសុខចម្រើនដោយសុខសប្បាយហេងហេងនៅក្នុងជីវិតរបស់លោកអ្នកការធ្វើដំណើរទៅទីជិតទីឆ្ងាយទៀតសោតអ្នកកើតឆ្នាំខោះខ្ញុំចង់ជំរាបជូនថាมันមានឧបសគ្គឬមួយក៏បញ្ហាណាមួយកើតឡើងទេលោកអ្នកទៅដោយរលូនទាំងទៅទាំងមកមានជោគមានជ័យមានលាភណាបាទចំណែកឯបញ្ហាសុខភាពលោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះគឺมันមានបញ្ហាណាមួយគួរឲ្យកត់សម្គាល់ទេគឺសុខភាពរបស់យើងល្អប្រសើរធម្មតាបាទមិនអីទេប៉ុន្តែអ្វីដែលប្រយ័ត្ននោះគឺប្រយ័ត្នរឿងរ៉ាវស្នេហាប្តីប្រពន្ធវាអាចឆ្លោះគ្នាខុសមាត់ខុសសម្ដីប្រកាន់គ្នាទៅវិញទៅមកណារឿងតូចឲ្យខ្លាយទៅជារឿងធំបានអញ្ចឹងយើងប្រយ័ត្នប្រយែងកុំឲ្យមានការឆ្លោះគ្នាកុំឲ្យមានការតវ៉ាគ្នាជៀសវាងការឆ្លោះគ្នាទៅវាបែកបាក់សាមគ្គីវាខាត់លៀបខាត់ទ្រពសម្រាប់កូនចៅដែលកើតនៅឆ្នាំថោះអញ្ចឹងអ្នកកើតឆ្នាំថោះលេខសំណាងគឺលេខ499ពណ៌សំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំថោះពណ៌សំណាងគឺពណ៌ការ៉ុតណាបងប្អូនពណ៌សំណាងគឺពណ៌ការ៉ុតលេខសំណាង499ខមមិនលេខសំណាងហើយក៏ share ដាក់លេខសំណាងទៅលោកអ្នកមានលៀបមានជ័យហើយលោកអ្នកប្រាថ្នានៅកិច្ចការអីក៏បានសម្រេចដូចក្តីបំណងផងប្រាថ្នាអស់លោកអ្នកណាលោកគ្រូមហាជុំសូមគោរពជូនពរដល់កូនចៅប្រុសស្រីភេទទី3ដែលកើតនៅឆ្នាំថោះសូមឲ្យមានលៀបមានជ័យសុខសប្បាយសុខចម្រើនទាំងអស់គ្នាចាប់ពីពេលនេះតរៀងទៅបាទឥឡូវនេះខ្ញុំបាទនឹងបញ្ចប់ឆ្នាំថោះត្រឹមតែប៉ុណ្្នេះខ្ញុំបាទនឹងឈានជើងលើកដំណើរដើរដល់ឆ្នាំរោងឆ្នាំរោងរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺប្រសើរឧត្តមឧត្តមខ្ពង់ខ្ពស់ណាស់គឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ698ពណ៌សំណាងគឺពណ៌លឿងលេខសំណាងគឺលេខ698ពណ៌សំណាងគឺពណ៌លឿងលោកអ្នកមានរាសីឡើងខ្ពស់ត្រដែតអញ្ចឹងដើម្បីទទួលបាននៅរាសីដែលខ្ពស់ត្រដែតកូនចៅដែលកំពុងតែតាមដានទស្សនានៅការឡាយរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីកាលដ៏សែនមនោរម្យនេះសូមលោកអ្នកខមមិនលេខ499ហើយក៏ share វីដេអូលោកគ្រូមហាជុំមួយដាក់លេខ499នៅថ្ងៃស្អែកនេះកូនចៅប្រុសស្រីដែលកើតនៅឆ្នាំខាលកិច្ចការងារប្រចាំថ្ងៃដែលកើតនៅឆ្នាំរោងសំទោសណាមិញថោះឥឡូវដល់រោងហើយលោកអ្នកដែលកើតនៅឆ្នាំរោងកិច្ចការងារប្រចាំថ្ងៃរបស់អស់លោកអ្នកគឺប្រព្រឹត្តទៅដោយរលូនมันមានឧបសគ្គណាមួយរាំងស្ទះនៅដំណើរកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកនោះទេចំណែកឯមុខចំនួនជួញដូរដែលស្ថិតនៅក្នុងដៃមានការលក់ដូរលក់បាយលក់គុយទាវលក់កាហ្វេលក់គ្រឿងអគ្គិសនីលក់គ្រឿងភេសជ្ជៈលក់អីវ៉ាន់ចាប់ភួយជាដើមនោះក៏នឹងលក់ដាច់មានលៀបមានជ័យប្រាថ្នាអីក៏បានសម្រេចដូចក្តីបំណងផងប្រាថ្នាហេងហេងនៅក្នុងជីវិតបើយើងក៏លេចទៅមើលការធ្វើដំណើរទៅទីជិតទីឆ្ងាយវិញកូនចៅដែលកើតឆ្នាំរោងសូមឲ្យអស់លោកអ្នកអញ្ជើញចុះលោកអ្នកអញ្ជើញយប់ក៏បានអញ្ជើញថ្ងៃក៏បានអញ្ជើញរសៀលក៏បានអញ្ជើញល្ងាចក៏បានដែរស្រេចទៅលើអារម្មណ៍ស្រេចទៅលើការគិតរបស់អស់លោកអ្នកគឺมันមានឧបសគ្គណាកើតឡើងហើយក៏มันមានឧបសគ្គណាមកយាយីសម្រាប់នៅរឿងរ៉ាវការធ្វើដំណើររបស់អស់លោកអ្នកនោះទេចំណែកឯសុខភាពរបស់លោកអ្នកដែលកើតនៅឆ្នាំរោងទៀតសោតនោះក៏មានសុខភាពល្អមាំទាំអាចដើរអាចហក់អាចលោតបានណា
បាទมันមានអីសភាពទ្រុឌទ្រោមនោះទេហើយបើយើងក៏លេខទៅមើលរឿងរ៉ាវស្នេហាឯនោះវិញគឺលោកអ្នកដែលកើតឆ្នាំរោងកាន់តែមានភាពយល់ចិត្តគ្នាកាន់តែស្រឡាញ់គ្នាកាន់តែយោគយល់ជាមួយគ្នាកាន់តែរាប់អានគ្នាស្រឡាញ់គ្នាលើសដើមដូចក្រមុំដូចកំឡោះអញ្ចឹងកូនចៅដែលកើតឆ្នាំរោងសូមឲ្យលោកអ្នកសប្បាយចិត្តរីករាយទទួលជោគនៅមហាលាភមហាជ័យសុខសប្បាយសុខចម្រើនសម្រាប់ជីវិតរបស់អស់លោកអ្នកហើយលោកអ្នកខមមិនលេខសំណាក499ហើយแชร์នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ499លោកគ្រូមហាជុំសូមគោរពជូនពរដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំរោងក៏ដូចជាឆ្នាំដទៃទៀតជួយឆ្លើយខាលថោរោងសាញ់មីមេវរការចកលនោះសូមឲ្យអស់លោកអ្នកទទួលបាននៅលាភទទួលបាននៅជ័យប្រាថ្នានៅកិច្ចការអ្វីសូមឲ្យបានសម្រេចដូចក្តីបំណងផងប្រាថ្នារបស់លោកអ្នកអញ្ចឹងសូមឲ្យលោកអ្នកទាំងអស់ណាកុំភ្លេចខមមិនលេខ499ដែលជាលេខនាំសំណាងបាទសុំទោសហើយបាទសូមឲ្យអស់លោកអ្នកកុំភ្លេចខមមិនលេខ698ដែលជាលេខនាំលៀបដែលជាលេខនាំសំណាងរបស់អស់លោកអ្នកដែលកើតនៅឆ្នាំរោងហើយពណ៌សំណាងរបស់លោកអ្នកទៀតស្អែកកុំភ្លេចពាក់អាវពណ៌លឿងណាបាទអ្នកកើតឆ្នាំរោងស្អែកកុំភ្លេចពាក់អាវពណ៌លឿងyour color yellow all my student បាទ your color yellow ណាបាទ your color yellow អញ្ចឹង all my student លោកអ្នកល្អមែនទែននៅថ្ងៃស្អែកនេះបាទរៀបសីឡើងខ្ពស់ហើយអ្វីគ្រប់យ៉ាងក៏ល្អក៏ជោគជ័យគ្រប់យ៉ាងសម្រាប់អស់លោកអ្នកផងដែរណាបាទអញ្ចឹងឆ្នាំរោងគឺមានលៀបមានជ័យហើយក៏ទទួលបាននៅសំប្រកបដោយអ្វីដែលកងប្រាថ្នាដែរបាទឥឡូវនេះខ្ញុំបិទបញ្ចប់នៅជោគជតារាសីដែលលោកអ្នកកើតនៅឆ្នាំរោងខ្ញុំនឹងជំរាបជូននៅដួងជតារាសីសម្រាប់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំម្សាញ់វិញម្ដងឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមិនចុះទេគឺមធ្យមឆ្នាំម្សាញ់រាសីមធ្យមលេខសំណាង158ពណ៌សំណាងគឺពណ៌ព្រីងទុំលេខសំណាងគឺលេខ100បាទលេខសំណាងគឺលេខ158ពណ៌សំណាងគឺពណ៌ព្រីងទុំរាសីមធ្យមកូនចៅប្រុសស្រីដែលកើតនៅឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមលេខសំណាងគឺលេខ158ពណ៌សំណាងគឺពណ៌ព្រីងទុំរាសីមធ្យមអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំម្សាញ់ឆាប់ខមមិនលេខ158ដែលជាលេខសំណាងហើយយល់ល្អแชร์នៅវីដេអូលោកគ្រូមហាជុំមួយទៀតដាក់លេខ158មួយទៀតនោះលោកអ្នកនឹងមានលាភមានជ័យមានជោគមានសេចក្តីសុខមានសេចក្តីចម្រើននៅក្នុងជីវិតណាហើយពណ៌សំណាងពណ៌ព្រីងទុំអញ្ចឹងនៅថ្ងៃស្អែកនេះកិច្ចការងារលោកដូររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកគឺប្រព្រឹត្តទៅដោយល្អប្រព្រឹត្តទៅដោយរលូនមិនមានការបង្ខាតអីទេលោកដាច់ធម្មតាហើយអ្នកដែលធ្វើកិច្ចការងារអីក៏សម្រាប់នៅកិច្ចការបានចវៃនីយលោកកោតសរសើរលោកឲ្យលៀបឲ្យជ័យអញ្ចឹងការងារលោកដូររកស៊ីចំនួនជួញដូរអ្វីគ្រប់យ៉ាងសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់នេះគឺប្រព្រឹត្តទៅដោយល្អណាស់មិនមានការបង្ខាត់ឬមួយក៏មានការបាត់បង់អ្វីនោះទេចំណែកឲ្យយើងក៏លេខទៅមើលការធ្វើដំណើររបស់អស់លោកអ្នកវិញអ្នកដែលកើតឆ្នាំម្សាញ់ណាខ្ញុំសូមឲ្យកូនចៅដែលកើតឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះមានការប្រុងប្រយ័ត្នបន្តិចណាចំពោះការធ្វើដំណើរនៅលើដងផ្លូវ
ការធ្វើដំណើរនៅលើដងផ្លូវសម្រាប់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំម្សាញ់លោកគ្រូមហាជុំផ្ដាំហើយផ្ដាំទៀតសូមប្រយ័ត្នប្រយែងនៅក្នុងការធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយណាប្រយ័ត្នឲ្យមែនតើយុទ្ធល្អពេលរៀបត្រីណាកុំអាចចេញដំណើរអីណាចាំព្រះអាទិត្យរះឲ្យពេញពន្លឺសិនចាំយើងធ្វើដំណើរទៅចោះហើយបើសិនជាមេឃកំពុងតែងងឹតយើងនៅតែទៅទៀតលោកគ្រូសូមមិននិយាយអីទេប៉ុន្តែកុំគួរទៅអីអញ្ចឹងការធ្វើដំណើរវាមានបញ្ហារាំងស្ទះណាអញ្ចឹងយល់ល្អយើងចេញដំណើរកុំចេញពេលយប់យើងចេញពេលភ្លឺទៅព្រះអាទិត្យមានពេញពន្លឺទៅណាបាទចំណែកឯបញ្ហាសុខភាពអ្នកកើតឆ្នាំម្សាញ់គឺមិនអីទេគឺសុខភាពល្អធម្មតាអត់មានអីទេណាបាទសុខភាពល្អហើយកាយសម្បត្តិមាំមួនអត់មានអីឈឺគ្រុនទេរឿងរ៉ាវស្នេហាក៏មិនមានបញ្ហាមួយដែលថាអន់ចិត្តអន់ផ្លើមអីទេគឺស្រឡាញ់គ្នាហើយយល់ចិត្តគ្នាណាអ្នកដែលមិនទាន់មានសង្សារក៏រកសង្សារឃើញអ្នកដែលសង្សារកំពុងតែឈ្លោះគ្នាបែកចិត្តអីក៏អាចត្រូវរើគ្នាវិញស្រឡាញ់គ្នាវិញហើយក៏ល្អកល្អឿនជាមួយគ្នាជារៀងរហូតតរៀងទៅលោកគ្រូមហាជុំជូនពរណាបាទកូនចៅកើតឆ្នាំម្សាញ់សូមឲ្យបានជោគបានជ័យបានសេរីគ្រប់យ៉ាងគ្រប់ប្រការទាំងអស់គ្នាខ្ញុំបាទសូមបិទបញ្ចប់រឿងជោគជតារាសីសម្រាប់ថ្ងៃអាទិត្យនៅថ្ងៃស្អែកនេះត្រឹមតែប៉ុណ្នេះយើងនឹងបន្តចូលមកដល់ឆ្នាំមោមីឆ្នាំមោមីបាទឆ្នាំមោមីរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មិនឡើងក៏មិនចុះដែរគឺរាសីមធ្យមដូចគ្នាលោកអ្នកដែលកើតឆ្នាំមោមីរាសីរបស់អស់លោកអ្នកគឺមធ្យមពណ៌សំណាងគឺពណ៌បៃតងលេខសំណាងគឺលេខ856លេខសំណាងសម្រាប់អ្នកកើតឆ្នាំមោមីគឺលេខ856លេខសំណាងសម្រាប់កូនចៅដែលកើតឆ្នាំមោមីគឺលេខ856ពណ៌សំណាងគឺពណ៌បៃតងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំមោមីសូមខមមិនលេខ836បាទគឺខមមិនលេខ856គឺខមមិនលេខ856ហើយលោកអ្នកแชร์នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ856នោះលោកអ្នកនឹងមានលាភមានជ័យលោកអ្នកប្រាថ្នានៅកិច្ចការងារអីសូមឲ្យបានសម្រេចដូចក្តីបំណងពំប្រាថ្នានៅថ្ងៃស្អែកថ្ងៃអាទិត្យនេះលោកអ្នកដែលកើតនៅឆ្នាំមោមីលោកអ្នកនឹងមានភាពល្អប្រសើរជុំវិញអាជីវកម្មលក់ដូររកស៊ីរបស់អស់លោកអ្នកណាបាទលក់ដាច់ធម្មតាអត់មានបង់ខាតអីទេហើយក៏ប្រព្រឹត្តទៅដោយរលូនចំពោះកិច្ចការងារប្រចាំថ្ងៃកិច្ចការងារចិញ្ចឹមជីវិតផ្សេងទៀតរបស់អស់លោកអ្នកនៃការឆ្នាំជូតនេះគឺប្រព្រឹត្តទៅដោយរលូនបើនិយាយអំពីការធ្វើដំណើរគឺអត់មានអីដែលជាការមួយដែលរាំងស្ទះសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំមោមីនោះទេលោកអ្នកអញ្ជើញធ្វើទៅណាក៏ធ្វើទៅប៉ុន្តែយើងត្រូវចូលរួមគោរពច្បាប់ចរាចរណ៍កុំឲ្យបើកឡានលើសល្បឿនកុំឲ្យប៉ូលីសចាប់ណាបាទបន្តភ្ជាប់សេចក្តីចូលមកដល់រឿងរ៉ាវសុខភាពឯនោះវិញគឺសុខភាពរបស់លោកអ្នកល្អណាស់អ្នកកើតនៅឆ្នាំមោមីនៅថ្ងៃស្អែកនេះអត់មានឈឺគ្រុនល្ងាញាក់ញ័រអីទេអញ្ចឹងសុខភាពរបស់លោកអ្នកល្អបើនិយាយអំពីបញ្ហាស្នេហាអ្នកកើតឆ្នាំមោមីរៀងរកម្មរកុសដាក់គ្នាបន្តិចណាដោយសារប្តីមិនយល់ចិត្តប្រពន្ធមិនយល់ចិត្តប្តីអញ្ចឹងយើងត្រូវតែសិក្សាស្វែងយល់ចិត្តគ្នាសារជាថ្មីថាតើប្តីយើងចង់បានអីប្រពន្ធយើងចង់បានអីយើងសម្របស្របសេចក្តីឲ្យគាត់ធ្វើទៅនោះយើងនឹងបានសេចក្តីសុខយើងនឹងបានសេចក្តីចម្រើនចាប់ពីពេលនេះតរៀងទៅអញ្ចឹងត្រឡប់មកវិញកូនចៅដែលកើតឆ្នាំមោមីលេខសំណាង856ពណ៌សំណាងគឺពណ៌បៃតងលោកអ្នកធ្វើអ្វីគឺនឹងបានជោគជ័យជោគលាភគ្រប់ប្រការដូចនៅអ្វីដែលលោកអ្នកពងប្រាថ្នាចាប់ពីពេលនេះតរៀងទៅខ្ញុំបាទបិទបញ្ចប់លេខដួងជាតារាសីសម្រាប់លោកអ្នកដែលកើតឆ្នាំមោមីត្រឹមតែប៉ុណ្្នឹងហើយសូមជូនពរកូនចៅប្រុសស្រី
ដែលកើតឆ្នាំមមីសូមឲ្យមានលាភមានជ័យណាបាទខ្ញុំបន្តនៅឌូជតារាសីដែលកូនចៅកើតនៅឆ្នាំមមែឆ្នាំមមែកូនចៅប្រុសស្រីទាំងអស់ណារាសីរបស់លោកអ្នកពិតជាមហាល្អគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតណាបាទរាសីកូនចៅប្រុសស្រីដែលកើតឆ្នាំមមែគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំមមែគឺលេខ461ពណ៌សំណាងគឺពណ៌ស្វាយលេខសំណាងគឺលេខ461ពណ៌សំណាងគឺពណ៌ស្វាយកិច្ចការងារប្រចាំថ្ងៃលោកអ្នកដែលកើតឆ្នាំមមែវេលាម៉ោង2រសៀលលោកអ្នកដែលកើតឆ្នាំមមែវេលាម៉ោង2រសៀលលោកអ្នកនឹងមានលាភធំចូលមកដោយមិនដឹងខ្លួនលោកអ្នកនឹងមានលាភធំចូលមកដោយមិនដឹងខ្លួនណាលោកអ្នកប្រុសស្រីដែលកើតនៅឆ្នាំមមែរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាង461ពណ៌សំណាងគឺពណ៌ស្វាយនៅថ្ងៃស្អែកនេះកិច្ចការលក់ដូររកស៊ីកិច្ចការងារប្រចាំថ្ងៃចិញ្ចឹមជីវិតរបស់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំមមែគឺប្រព្រឹត្តទៅដោយរលូនលក់ដាច់ហើយក៏មានលាភមានជ័យចូលទៀតលោកអ្នកកើតឆ្នាំមមែវេលាម៉ោង2រសៀលលោកអ្នកនឹងមានលាភមានជ័យណាម៉ោង2ម៉ោង3ហ្នឹងលោកអ្នកនឹងមានលាភមានជ័យចូលមកនៅក្នុងខ្លួនចូលមកនៅក្នុងជីវិតរបស់លោកអ្នកធ្វើឲ្យលោកអ្នកសប្បាយចិត្តរីករាយនិងទទួលយកនៅលាភនៅជ័យទាំងអស់នេះកូនចៅដែលកើតនៅឆ្នាំមមែទៀតសោតការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់លោកអ្នកมันមានការព្រួយបារម្ភអីទេគឺលោកអ្នកអាចធ្វើដំណើរទៅដោយរលូនมันមានអ្វីដែលជាឧបសគ្គទេបញ្ហាសុខភាពសុខភាពល្អណាស់បាទស្រស់ថ្លារីករាយញញឹមរាក់ទាក់ទៅកាន់កូនចៅកូនសិស្សកូនគុណទៅកាន់ភ្ញៀវពលឺទៅកាន់អ្វីអ្វីទាំងអស់ហ្នឹងគឺល្អជោគជ័យណាសម្រាប់រឿងរ៉ាវស្នេហាហើយនឹងសុខភាពអត់មានអីទេគឺល្អជោគជ័យគ្រប់យ៉ាងសម្រាប់កូនចៅដែលកើតនៅឆ្នាំមមែអញ្ចឹងត្រឡប់មកវិញកូនចៅប្រុសស្រីដែលកើតឆ្នាំមមែលេខសំណាង461ពណ៌សំណាងគឺពណ៌ស្វាយលោកអ្នកនឹងមានលាភមានជ័យមានជោគប្រាថ្នានៅកិច្ចការអ្វីសូមឲ្យបានសម្រេចដោយសេចក្តីបំណងប៉ុងប្រាថ្នាចាប់ពីពេលនេះតរៀងទៅលោកគ្រូសូមជូនពរដល់កូនចៅដែលកើតនៅឆ្នាំមមែសូមឲ្យមានលាភមានជ័យប្រាថ្នានៅកិច្ចការអីសូមឲ្យបានសម្រេចដោយសេចក្តីបំណងប៉ុងប្រាថ្នាបាទឆ្នាំមមែបានមើលបញ្ចប់ហើយនៅឡើយតែឆ្នាំបន្តទៀតណាវើកប្រការចកលនៅឆ្នាំវើកឆ្នាំប្រការឆ្នាំចឆ្នាំកលណាបងប្អូនណាបាទអញ្ចឹងចាំទីសិនកុំអាលបង្ខំទៅណាលោកគ្រូនឹងមើលជូនលោកអ្នកនៅពេលឥឡូវនេះហើយណាឆ្នាំវើកបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវកដួងជាតារាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមអ្នកកើតឆ្នាំវករាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមលោកអ្នកធ្វើការងារអ្វីអ្វីគ្រប់យ៉ាងគឺល្អណាស់បាទដើម្បីចង់ឲ្យបានការងារល្អចង់ឲ្យបានអ្វីដែលប្រព្រឹត្តទៅល្អសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំរវកសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំវកខមមិនលេខ197លោកអ្នកដែលកើតឆ្នាំវកណាសូមខមមិនលេខ197ពណ៌សំណាងគឺពណ៌ស្លាទុំរាសីមធ្យមបាទលោកអ្នកដែលកើតនៅឆ្នាំវករាសីរបស់អស់លោកអ្នកគឺមធ្យមលេខសំណាង197ពណ៌សំណាងគឺពណ៌ស្លាទុំលោកអ្នកដែលកើតនៅឆ្នាំវកនៅថ្ងៃស្អែកនេះគឺមានលាភមានជ័យណាបាទប្រាថ្នានៅកិច្ចការអីបានសម្រេចដោយក្តីបំណងប្រងប្រាថ្នាហេងហេងសម្រាប់ជីវិតរបស់អស់លោកអ្នកហេងហេងសម្រាប់ការងារប្រចាំថ្ងៃរបស់លោកអ្នកគឺមានលាភគឺមានជ័យចូលហើយសុខសប្បាយសុខចម្រើនហេងហេងសម្រាប់អស់លោកអ្នក
ដែលកើតនៅឆ្នាំបើដោយឡែកការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់អ្នកកើតឆ្នាំវើគឺអត់អីទេធ្វើដំណើរទៅដោយរលូនគឺធ្វើដំណើរទៅដោយរលូនមិនមានអីជាឧបសគ្គទេរឿងរ៉ាវស្នេហាក៏មានភាពផ្អែមល្ហែមស្រឡាញ់គ្នាអុកល្អឿនជាមួយគ្នាដែរប៉ុន្តែកូនចៅដែលកើតនៅឆ្នាំវើនៅថ្ងៃស្អែកនេះគឺសូមឲ្យមានការប្រយ័ត្ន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 រឿងបញ្ហាសុខភាពបន្តិចឲ្យប្រយ័ត្នប្រយែងរឿងបញ្ហាសុខភាពបន្តិចណាបើមិនប្រយ័ត្នប្រយែងទេប្រយែងខ្លួនអត់ប្រយ័ត្នខ្លួនឯងទេនោះសុខភាពរបស់យើងមិនរលូនប្រមាណទេមិនសូវជាល្អប្រមាណទេអញ្ចឹងសរុបមកវិញកូនចៅដែលកើតនៅឆ្នាំវោកលេខរាសីរបស់អស់លោកអ្នកគឺមធ្យមលេខសំណាងគឺលេខ197ពណ៌សំណាងគឺពណ៌ស្លាទុំលោកអ្នកធ្វើអ្វីអ្វីគឺបានសម្រេចជោគជ័យច្រើនយ៉ាងប៉ុន្តែតមប្រយ័ត្នប្រយែងរឿងបញ្ហាសុខភាពណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់ឆ្នាំរកាត្រឹមតែប៉ុណ្្នឹងខ្ញុំសូមបន្តចូលមកដល់ឆ្នាំចបាទ197អត់ទេសុំទោសបាទតាមិញនេះឆ្នាំវោកឥឡូវចូលដល់ឆ្នាំរកាណាបាទលេខដួងជាតារាសីកូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំរកាលេខសំណាងរបស់អស់លោកអ្នកគឺលេខ719ពណ៌សំណាងគឺពណ៌ទឹកក្រូចរាសីរបស់អស់លោកអ្នកគឺខ្ពស់ត្រដែតកូនសួនឌួកកូនសួនឌួកអចលនៈទ្រពទៅណាហើយបាទណារាសីកូនថ្ងៃនេះគឺឡើងខ្ពស់ត្រដែតណាកូនសួនឌួកបាទអញ្ចឹងលោកអ្នកប្រុសស្រីដែលកើតនៅឆ្នាំរកាឆ្នាំរកាលេខសំណាងគឺលេខ719លេខសំណាងលោកអ្នកដែលកើតឆ្នាំរកាគឺលេខ719ពណ៌សំណាងគឺពណ៌ទឹកក្រូចរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតនៅឆ្នាំរកាណាបាទរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាងគឺ719ពណ៌សំណាងគឺពណ៌ទឹកក្រូចលោកអ្នកប្រាថ្នានៅកិច្ចការអីលោកអ្នកបំពេញកិច្ចការងារអ្វីលោកអ្នកនឹងលក់ដូរដាច់រកស៊ីមានបានជាពិសេសនោះមុខចំនួនជួញដូរដែលលោកអ្នកខំតន្ទឹងមើលផ្លូវជាយូរមកហើយនោះក៏នឹងទទួលបានលទ្ធផលគួរជាទីគាប់ចិត្តសម្រាប់អស់លោកអ្នកនៅថ្ងៃស្អែកការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែនឹងសុខសមត្ថភាពសំណាងល្អមិនមានអីដែលជាផលលំះមិនមានអីដែលជាឧបសគ្គដល់ការរៀបរៀងនៃការធ្វើដំណើររបស់អស់លោកអ្នកនោះទេចំណែកឯសុខភាពល្អណាស់អត់មានអីដែលជាបញ្ហាចោតទេបាទហើយរឿងរ៉ាវស្នេហាមិនបាច់និយាយទេគឺរឹតតែស្រឡាញ់គ្នារឹតតែផ្អែមល្ហែមជាមួយគ្នារឹតតែជោគជ័យរឹតតែផ្អែមល្ហែមអ្នកមិនទាន់មានគូអាចត្រូវគ្នាវិញអ្នកដែលឈ្លោះគ្នាក៏ត្រូវគ្នាវិញអ្នកដែលសុំស្នេហ៍គេគេមិនព្រមក៏ទទួលបានចម្លើយនៃសេចក្តីស្នេហារបស់គេផងដែរអញ្ចឹងខ្ញុំសូមបិទបញ្ចប់នៅដួងជាតារាសីកូនចៅប្រុសស្រីកើតឆ្នាំរកាត្រឹមតែប៉ុណ្ណេះសូមឲ្យលោកអ្នកទទួលយកដោយក្តីអាណិតក្តីស្រឡាញ់ហើយមានលាភមានជ័យលេខសំណាង719ពណ៌សំណាងគឺពណ៌ទឹកក្រូចឥឡូវនេះខ្ញុំសូមបន្តដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំចវិញម្ដងឆ្នាំចរាសីរបស់អស់លោកអ្នកគឺមធ្យមលេខសំណាង114ពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំចសូមខមមិនលេខសំណាង114បាទលេខសំណាង114ពណ៌សំណាងគឺពណ៌ប្រផេះ
អញ្ចឹងកូនចៃដែលកើតនៅឆ្នាំចរាសីរបស់អស់លោកអ្នកគឺមិត្តជុំនៅថ្ងៃស្អែកនេះណាបាទរាសីមិត្តជុំលេខសំណាងគឺលេខ114ពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងលោកអ្នកបំពេញកិច្ចការងារអីលោកអ្នកប្រកបនៅការងារអីនៅថ្ងៃស្អែកនេះគឺប្រព្រឹត្តទៅដោយរលូនមិនមានឧបសគ្គណាមករាំងស្ទះលោកអ្នកនោះទេរឿងរ៉ាវការធ្វើដំណើរទៅទីជិតទីឆ្ងាយរឿងប្រយ័ត្នប្រយែងបន្តិចណាអ្នកកើតឆ្នាំចរនៅថ្ងៃស្អែកនេះគឺខ្ញុំសូមឲ្យមានការប្រយ័ត្នប្រយែងបន្តិចគ្រីឡូវាមានបញ្ហាណាមួយកើតឡើងជាយថាហេតុអញ្ចឹងអ្នកកើតឆ្នាំចរប្រយ័ត្នប្រយែងធ្វើដំណើរណាទាំងជិះឡានជិះម៉ូតូជិះស៊ីក្លូជិះកង់ប្រយ័ត្នប្រយែងទាំងអស់គ្នាបន្ទាប់មកទៀតសុខភាពរបស់លោកអ្នកកើតឆ្នាំចរអត់មានអីដែលជាកត់សម្គាល់ទេគឺសុខភាពល្អអាចដំណើរប្រព្រឹត្តទៅដោយរលូនបាទចំណែករឿងរ៉ាវស្នេហាមិនអីទេណាផ្អែមរលួយដូចទឹកអប់បំពង់ខ្ចីអញ្ចឹងផ្អែមដូចទឹកខ្មុំខែចែកអញ្ចឹងអត់អីទេស្រឡាញ់គ្នាហើយក៏ល្អកលឿនជាមួយគ្នាជូនពរកូនចៅប្រុសស្រីឲ្យឆាប់មានបុត្រឆាប់មានធីតាអញ្ចឹងខ្ញុំម្ដងទៀតលោកអ្នកដែលកើតឆ្នាំចររាសីរបស់លោកអ្នកមិត្តជុំលេខសំណាង114អញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលចង់បានលៀបបានជ័យពីលោកគ្រូមហាជុំប្រទានឲ្យសូមឲ្យកូនចៅទាំងអស់ខមមិនលេខ114គឺជាលេខជ័យគឺជាលេខសំណាងគឺជាលេខហេងរបស់អស់លោកអ្នកដែលកើតនៅឆ្នាំចរបន្ទាប់មកទៀតឆ្នាំកូនពៅគេដែលកូនចៅប្រុសស្រីទន្ទឹងរងចាំជាយូរមកហើយនោះគឺឆ្នាំកុលឆ្នាំកុលរាសីរបស់លោកអ្នកមិត្តជុំលេខសំណាង691បាទលេខសំណាងគឺ961សំទោសណាលេខសំណាងគឺលេខ600ហុកលេខសំណាងលោកអ្នកដែលកើតឆ្នាំកុល961ពណ៌សំណាងគឺពណ៌ខ្មៅលោកអ្នកប្រកបនៅកិច្ចការងារអ្វីនៅថ្ងៃស្អែកនេះគឺជោគជ័យណាអញ្ចឹងដើម្បីចង់ឲ្យការងារជោគជ័យដើម្បីចង់ឲ្យរាសីរបស់យើងល្អអត់មានបញ្ហាអីទេចាប់ផ្ដើមខមមិនលេខ961ហើយពណ៌សំណាងអស់លោកអ្នកគឺពណ៌ខ្មៅណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលដួងជាតារាសីរបស់លោកអ្នកមិត្តជុំលេខសំណាង961ពណ៌សំណាងពណ៌ខ្មៅលោកអ្នកបំពេញឬមួយក៏ប្រាថ្នានៅកិច្ចការអ្វីគឺបានសម្រេចដោយសេចក្តីបំណងផងប្រាថ្នាហើយរឿងរ៉ាវលក់ដូរអីអីស្អែកនេះគឺมันមានបញ្ហាអីទេគឺប្រព្រឹត្តទៅដោយរលូនជោគជ័យហេងហេងណាបាទហើយបើនិយាយអំពីអីទៅការធ្វើដំណើរទៅទីជិតទីឆ្ងាយអត់អីទេអ្នកកើតឆ្នាំកុលគឺអាចធ្វើដំណើរទៅបានដោយរលូនបញ្ហាសុខភាពក៏អត់អីដែរស្នេហាក៏មិនមានភាពរាំងស្ទះអីដែរប៉ុន្តែឆ្នាំកុលប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចណាគេលោនិយាយទៅជ្រុលជ្រួសប៉ះពាល់ដល់បុគ្គលដទៃអាចនាំរឿងដល់ខ្លួនអញ្ចឹងឲ្យតែប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទេអត់មានអីទេអ្នកកើតឆ្នាំកុលលេខសំណាង961ពណ៌សំណាងគឺពណ៌ខ្មៅណាអ្នកកើតឆ្នាំកុលលេខសំណាង961ពណ៌សំណាងគឺពណ៌ខ្មៅលោកអ្នកប្រាថ្នានៅកិច្ចការអីគឺបានសំប្រកបដោយបំណងផងប្រាថ្នាអញ្ចឹងលោកគ្រូមហាជុំសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីដែលកើតឆ្នាំទាំង12ឆ្នាំជូនឆ្លើខាថោះរោមសាញ់មមីមមែវោករកាចងកុលណាបាទសូមឲ្យមានលៀបមានជ័យប្រាថ្នានៅកិច្ចការអីសូមបានសម្ដែងដូចដោយបំណងផងប្រាថ្នាចាប់ពីពេលនេះតរៀងទៅលោកគ្រូមហាជុំសូមអរគុណសូមគោរពលា